អាត្មាលើករឿងពីររឿងអឺអង្គហ្នឹងគេមកគេមកវត្តគេយកបាយមកហួសទៅហួសមកអត់គេអត់ធ្វើរាប់អានហើយព្រះសម្មាសម្ពុទ្ធឃើញភិក្ខុអង្គហ្នឹងខ្វះបុណ្យក៏លោកប្រាប់ថាភិក្ខុក៏អីបោកសម្អាតកន្លែងឆាន់ណាសាលាឆាន់ដួសទឹកលៀងជើងពួកគេពីដើមវាមានស៊ីម៉ងមានអីក៏ដើរកាត់ភ័យកាត់ពួកកាត់អីមកណាលៀងជើងហើយដួសទឹកដាក់ក្អមសម្រាប់លោកឆាន់ណាហើយរៀបចំពេលលោកអង្គផ្សេងឆាន់ហើយរៀបចំទុកដាក់ហើយបោកសម្អាតសាលាហ្នឹងទៅហើយពីគាត់នោះលោកស្ដាប់តាមលោកគោរពតាមអង្គគេឆាន់ហើយគេទៅប្រៃអស់ទៅអង្គនឹងនៅបោះជ្រះដងដួសរៀបចំអូលថ្ងៃដល់ពេលថ្ងៃក្រោយញាតិញោមមកឃើញអង្គណាគេទាំងអស់គ្នាមកឃើញអង្គណាឃើញអស់ហ្នឹងថាទេអង្គនេះគ្រាន់បើទេអាសាយកចិត្តទុកដាក់រៀបចំគេទាំងអស់គ្នាអង្គណាគេទៅអង្គនឹងនៅរៀបចំញាតិញោមគ្រាន់តែឃើញលោកអញ្ចឹងមានអីគេទាំងអស់គ្នាមានអីគេទាំងអស់គ្នាមានសទ្ធាមានសមានចិត្តភាសាខ្មែរយើងសមានចិត្តស្រឡាញ់លោកដែលគេពីមុនគេដើរហួសទៅហួសមកដល់ពេលក្រោយមកមិនយើងទាំងអស់គ្នាគេមានអីក៏គាត់នឹកឃើញលោកដែរមកដល់វត្តមានស្គរអំពៅមានទឹកទឹកឃ្មុំមានអីមានចង្ហាន់មកជួបលោកមុនហើយសំនួរសួរថាហេតុអីបានគេមិនសូវជារាប់អានពេលមុនហើយពេលក្រោយបែរជាគេរាប់អានវិញដោយសារបនចាស់ឬក៏បនថ្មីទាំងអស់គ្នាបនថ្មីដោយសារបនថ្មីបនចាស់តិចធ្វើឲ្យគេមិនសូវរាប់អានប៉ុន្តែគេបែរជារាប់អានដោយសារបនថ្មីបនថ្មីនឹងបនអីគេទាំងអស់គ្នាបនថ្មីនឹងការរៀបចំខ្លួនហ្នឹងការចេះដូចថាមិនខ្ជិលមិនច្អុះដូចថាមិនយកតារួយខ្លួនណាអាហ្នឹងក្នុងធម៌លោកហៅថាជាសិលហ្នឹងបនថ្នាក់ទី1បនថ្នាក់ទី1មិនសិលបនថ្នាក់ទី1បនថ្នាក់ទី2អាហ្នឹងរឿងចាស់រឿងសម័យព្រះអាត្មាលើករឿងមួយថ្មីចាស់នៅអាមេរិករឿងហ្នឹងឆ្ងាយតិចនៅអាមេរិកមានញោមស្រីម្នាក់គាត់សុំមកដាក់ពាក្យធ្វើការផ្នែកយើងអញ្ចឹងតែខាង finance អញ្ចឹងដែរប៉ុន្តែមិនមែនមកធ្វើការ finance ទេមកធ្វើការ cleaner សម្អាតនៅក្នុងកន្លែងហ្នឹងហូប៉ុន្តែវាចិត្តទុកដាក់ព្រោះអត់មានការងារធ្វើបោសជូតសម្អាតចិត្តចង់រៀបចំទុកដាក់ហើយពេលមួយមេគាត់នៅយឺតជាងគេហើយគាត់ចេញពីបន្ទប់មកមានណានៅដែរសុំយកដីខ្មៅមួយខ្ញុំត្រូវការយកដីខ្មៅទៅសេគាត់អូអត់អីលោកធានចាំខ្ញុំរកជូនដល់ពេលរកជូនរកមិនយកដីខ្មៅមួយទេយកដីខ្មៅពីរយកមកឲ្យប្រធានណាលោកធានខ្ញុំជូនដីខ្មៅអីខ្ញុំយកតែមួយតែមិនយកមកពីរហេខែនោះលោកធានត្រូវការប្រើថ្ងៃក្រោយហាគាត់ប៉ុណ្ណឹងមេចំណាំមុខបាត់ហ្នឹងមែនទេបងនេះហើយគាត់នឹងឡើងឋានៈបន្តិចម្ដងទីម្ដងចុងក្រោយមកគាត់មេកាយឡៃមួយដាក់ពាក្យ resign ឈប់ជាប្រូតូកូលការងារគេមិនត្រូវធ្វើ announcement រើសបុគ្គលិកថ្មីហ្នឹងអញ្ចឹងខ្ញុំនឹងណាហ្នឹងហើយដាក់មកដាក់ពាក្យដាក់អីមកប៉ុន្តែគេខ្សឹបប្រាប់ពីណាឲ្យដាក់ដែរ
អ្នក cleaner មិញហ្នឹងឲ្យដាក់ដែរប៉ុន្តែក្នុងចិត្តគេគេរើសពីណាហើយមើលទៅអស់គ្នាខ្ញុំចិត្តគេគេរើសពីព្រោះគាត់ហ្នឹងមាន experience ធ្វើការនៅនឹងយូរហើយគាត់ដឹងគាត់ឡើងថ្នាក់មករហូតមកអញ្ចឹងចុងក្រោយក៏គេយកអ្នក cleaner ហ្នឹងមកធ្វើប្រធានកាយឡៃនឹងមួយទៅប៉ុន្តែខ្ញុំក៏ដាក់ថាភាពលើកមកហ្នឹងថាមនុស្សយើងបើខ្វះបនចាស់ត្រូវអីគេទាំងអស់គ្នាត្រូវអីគេថាបងធ្វើបនថ្មីហើយកុំលអ៊ូលទាំហេតុអីគេមើលមិនឃើញអញដូចតែគេដែរធ្លាប់ជួបអ្នកអន់ចិត្តចឹងហ្នឹងទាំងអស់គ្នាធ្លាប់ដែរដឹងហើយហេតុអីចាំយើងប្រាំងហើយបើយើងជាអ្នកសបោបនវិញណាអាថាខ្វះដៃទទួលឱកាសនោះវាច្រើនពេកយកវាមិនឈ្នះឲ្យតែយើងជាអ្នកមានបុណ្យមែនតើបុណ្យមួយចរិយាមារយាទធំត្រូវថ្លៃថ្នូរទី2សមត្ថភាពការងារអានឹងបុណ្យនេះណាចំណេះដឹងជំនាញសមត្ថភាពចរិយាមារយាទនឹងបុណ្យតើអាត្មាចេះនឹកឃើញញាតិញោមបងប្អូនយើងខ្លះចេះច្រឡំថាបុណ្យទាល់តែធ្វើរោងធ្វើរួមហើយហៅភ្ញៀវឲ្យបាន1000នាក់អីចឹងដែរអាហ្នឹងក៏បន់ដែរមិនមែនបន់ទេប៉ុន្តែបន់ហ្នឹងវាយូរពេកមែនទេយំតាប៉ុន្តែបន់ណាដែលយើងអាចធ្វើបានរាល់ថ្ងៃបន់ណាគេនេះជំរាបសួរមុខអញ្ញឹមបោសផ្ទះឲ្យស្អាតរៀបកន្លែងដេកឲ្យល្អដាំបាយឲ្យប្តីរៀបបាយទឹកឲ្យកូនសិតតែធ្វើបន់ទាំងអស់ហ្នឹងអានមួយតនី